ហេមលុយ300%ដើម្បីអបអរសាទរទិវានារីអន្តរជាតិអតីតជនស្មាតទាំងអស់គ្រាន់តែបញ្ចូលលុយនៅថ្ងៃទី6និងទី7មីនានេះនឹងទទួលបានលុយបន្ថែម300%សម្រាប់ទេញ្ញាសាក្នុងប្រព័ន្ធព្រមទាំងអ៊ីនធឺណិតមានតែស្មាតប៉ុណ្ណោះស្មាតជីវិតរស់រវើក